្រជាជនដែលរងផលប៉ះពាល់ដោយគ្រោះមហន្តរាយទៅចំនួន150គ្រួសារនៅឃុំកំពង់រៀបស្រុកកោះសន្ទិនខេត្តកំពង់ចាមបានទទួលអំណោយជាគ្រឿងឧបភោគបរិភោគសម្ភារៈប្រើប្រាស់និងថវិកាពីសំណាក់លោកជំទាវទេពរង្សីខៀវកញ្ញរិទ្ធប្រធានកិត្តិយសគណៈកម្មាធិការសមាគមនារីកម្ពុជាដើម្បីសន្តិភាពនៃក្រសួងព័ត៌មានរួមជាមួយអាយដាមលោកជំទាវនិងមន្ត្រីរាជការនៃក្រសួងព័ត៌មានបាននាំយកទៅចែកជូនប្រជាពលរដ្ឋរងគ្រោះដោយផ្ទាល់នៅឃុំកំពង់រៀបស្រុកកោះសន្ទិនខេត្តកំពង់ចាមតារបាយការណ៍ឲ្យដឹងថាស្រុកកោះសន្ទិនមានប្រជាពលរដ្ឋរងផលប៉ះពាល់ដោយសារទឹកចំនួនជិត3000គ្រួសារក្នុងនោះស្រុកកោះសន្ទិនរងគ្រោះដោយទឹកចំនួនមានកម្រិតធ្ងន់ធ្ងរជាបណ្ដាឆ្នាំកន្លងទៅហើយគ្រោះមហន្តរាយនេះបានបំផ្លាញនៅជីវិតផ្ទះសម្បែងសំណង់សាធារណៈនិងហេដ្ឋារចនាសម្ព័ន្ធជាច្រើនអ្នកស្លាប់ដោយសារទឹកចំនួនមាន9នាក់ក្នុងនោះក្មេង4នាក់ផ្លូវលំទៅទូទៅស្រុកទឹកហូរដាច់87កន្លែងខូចស្ពាន1កន្លែងទំនប់ខូច11កន្លែងបាក់របងសាលាបឋមសិក្សាភូមិវាលឃុំពីមប្រភ្នោះប្រវែង65ម៉ែត្រខូចខាតសំណាបសន្ទូង170ហិកតានិងពង្រឹស97ហិកតាដួលរលំផ្ទះ31ខ្នងនិងរុះរើ48ខ្នងលោកជំទាវទេពរង្សីខៀវកញ្ញរិទ្ធមានប្រសាសន៍ពំនាំការប្រាប់ផ្ញើសុសិទុពីលោកជំទាវកតេប្របណ្ឌិតប្រិញ្ញហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានៅលោកជំទាវម៉ែសំអនឧបនាយករដ្ឋមន្ត្រីប្រចាំការនិងជាប្រធានសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍជួនចំពោះប្រជាពលរដ្ឋរងគ្រោះនិងបានចូលរួមសម្ដែងការសោកស្ដាយទៅលើការខូចខាតផ្ទះសម្បែងផលដំណាំសត្វពាហនៈនិងអាយុជីវិតរបស់ប្រជាពលរដ្ឋលោកជំទាវលើកឡើងអំពីការយកចិត្តទុកដាក់កិត្តគូខ្ពស់ពីសំណាក់លោកជំទាវកតេប្របណ្ឌិតប្រិញ្ញហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានខិតខំប្រឹងប្រែងស្វែងរកជំនួយសប្បុរសជនពីក្នុងនិងក្រៅប្រទេសដើម្បីជួយប្រជាពលរដ្ឋរងគ្រោះដោយសារទឹកជំនន់និងគ្រោះមហន្តរាយផ្សេងៗទៀតដែលមិនប្រកាន់និន្នាការនយោបាយសាសនាអ្វីឡើយហើយមានជនរងគ្រោះគឺតែមានការជួយពីកាកបាទក្រហមកម្ពុជានិងសប្បុរសជនដោយមិនបណ្ដាលឲ្យអ្នកណាម្នាក់ស្លាប់ដោយសារការអត់បាយនោះទេលោកជំទាវបានប្រាប់ផ្ញើដល់ប្រជាពលរដ្ឋដែលរងគ្រោះដោយគ្រោះទឹកជំនន់ត្រូវរក្សាអនាម័យឲ្យបានល្អគឺរស់នៅស្អាតហូបស្អាតផឹកស្អាតពិសេសមិនត្រូវឲ្យកុមារឬកូនតូចលេងទឹកនោះទេដែលអាចបណ្ដាលឲ្យមានគ្រោះថ្នាក់ដល់ជីវិតប្រជាពលរដ្ឋដែលបានទទួលអំណោយពីលោកជំទាវទេពរង្សីខៀវកញ្ញរិទ្ធទាំង150គ្រួសារដោយក្នុងគ្រួសារនីមួយៗទទួលបានអង្ករ20គីឡូក្រាមថ្នាំពេទ្យម្សៅស៊ុបមីមួយកេះទឹកសុទ្ធអូរ៉ាល់មួយកេះក្រមា1ស្ករស1គីឡូក្រាមទឹកដោះគោទឹកត្រីទឹកស៊ីអ៊ីវអំបិល1គីឡូក្រាមឆៃប៉ូវ1គីឡូក្រាមអំណោយសប្បុរសជនដែលបានចូលរួមចំណែកក្នុងការជួយសង្គ្រោះប្រជាពលរដ្ឋរងគ្រោះរួមមានព្រះរាជទ្រព្យព្រះករណាព្រះមហាវរៈស័ក្តិព្រះវររាជបិតានិងសម្បត្តិព្រះហស្តត្រីព្រះវរៈមាតាជាខ្មែរបានសពភិរតីប្រុសព្រះជាទៀនព្រះរាជទ្រព្យចំនួន2000ដុល្លារអាមេរិកដើម្បីជួយដល់ជនរងគ្រោះអាយដាមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននៅលោកជំទាវថាបិកា2000ដុល្លារអាមេរិកអាយដាមកឹមគុណវត្តមូលានទីលអាយដាមប្រាក់ចម្រើនថាបិកា3លានទីលលោកជំទាវទីមារ៉ាអុកប្រាថ្នាថាបិកាមូលានទីលលោកជំទាវអ៊ុំបូពីម៉ែនសមនថាបិកាមូលានទីលលោកជំទាវម៉ែតសុធិគុណឈុំសុជាតិថាបិកា2ដុល្លារអាមេរិកលោកជំទាវសនមរដាថាបិកា2ដុល្លារអាមេរិកលោកស្រីជាសុនដណៃថាបិកាមូលានទីលនិងក្រុមហ៊ុនទឹកបរិសុទ្ធអេរ៉ូតិកថាបិកាមូលានទីលប្រជាជនដរងនៅផលប៉ះពាល់ដោយក្រុមហ៊ុនត្រៃទឹកចំនួន591គ្រួសារមកពីឃុំចំនួន2ស្ថិតនៅស្រុកកោះសន្ទិនខេត្តកំពង់ចាមបានទទួលអំណោយជាគ្រឿងឧបភោគបរិភោគនិងសម្ភារៈប្រើប្រាស់ពីកាកបាទក្រហមកម្ពុជាក្រោមអធិភាពលោកជំទាវទីបរាសីខៀវកញ្ញរិទ្ធប្រធានកិត្តិយសគណៈកម្មាធិការសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍនៃក្រសួងព័ត៌មានលោកជំទាវចន្ទធីអនុរដ្ឋលេខាធិការក្រសួងព័ត៌មានលោកជំទាវសនមរដាសមាជិកគណៈកម្មាធិការកណ្ដាលកាកបាទក្រហមកម្ពុជារួមទាំងមន្ត្រីរាជការគ្រប់ស្ថាប័ននិងសមាជិកសាខាកាកបាទក្រហមកម្ពុជាខេត្តកំពង់ចាមបាននាំយកអំណោយទៅចែកជូនដល់ប្រជាពលរដ្ឋរងគ្រោះដោយផ្ទាល់ស្ថិតនៅឃុំមហាខ្ញងស្រុកកោះសន្ទិនខេត្តកំពង់ចាមលោកផែនសផលអភិបាលស្រុកកោះសន្ទិនមានប្រសាសន៍ថាស្រុកកោះសន្ទិនត្រូវបានទទួលរងគ្រោះយ៉ាងធ្ងន់ធ្ងរពីទឹកជំនន់ទន្លេមេគង្គហើយមានសភាពធ្ងន់ធ្ងរបង្កអប៉ះពាល់អាយុជីវិតប្រជាពលរដ្ឋផ្ទះសម្បែងផ្លូវគមនាគមន៍និងសត្វពាហនៈគ្រប់ទីកន្លែងព្រមទាំងជីវភាពប្រចាំថ្ងៃថែមទៀតផងក្នុងនោះស្រុកកោះសន្ទិនមានអ្នករងគ្រោះស្លាប់ដោយសារទឹកជំនន់កន្លងមក
ចំនួន9នាក់ក្នុងនោះក្មេង4នាក់ផ្លូវលំទូទាំងស្រុកទឹកហូរដាច់87កន្លែងខូចស្ពាន1កន្លែងទំនប់ខូច11កន្លែងបាក់របងសាលាបឋមសិក្សាភូមិវិលឃុំពីមប្រភ្នោះប្រវែង65ម៉ែត្រខូចខាតសំណាបទាំងស្រុង61ហិកតាសន្ទូង110ហិកតានិងពង្រួស97ហិកតាដួលរលំផ្ទះ31ខ្នងនិងរុះរើ46ខ្នងលោកបន្តថាកន្លងទៅថ្មីៗនេះលោកជំទាវទៀបរាសីបានអញ្ជើញចាក់អំណោយឧបត្ថម្ភដល់សាខាកាកបាក់ក្រហមកម្ពុជាខេត្តកំពង់ធំអំណោយរបស់សប្រជជនរួមនឹងអំណោយរបស់រដ្ឋាភិបាលកម្ពុជាជូនដល់ប្រជាពលរដ្ឋចំនួន2540គ្រួសារមកពី6ឃុំរបស់ស្រុកកោះសូទិនលោកជំទាវទេពរាសីខៀវកញ្ញរិតប្រធានកិត្តិយសគណៈកម្មាធិការសមាគមនារីកម្ពុជាដើម្បីសន្តិភាពនៃក្រសួងព័ត៌មានមានប្រសាសន៍ពំនាំនៃការប្រាប់ផ្ញើសាកសួរសទុកពីលោកជំទាវកតេប្របណ្ឌិតបុរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានិងលោកជំទាវម៉ែនសំអនអបអរសាទរធម្មត្រីប្រចាំការនិងជាប្រធានសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍជួនចំពោះប្រជាពលរដ្ឋរងគ្រោះនិងបានចូលរួមសោកស្ដាយទៅលើការខូចខាតផ្ទះសម្បែងផលដំណាំសត្វពាហនៈនិងអាយុជីវិតរបស់ប្រជាពលរដ្ឋព្រមទាំងបានលើកឡើងពីការយកចិត្តដាក់គិតគូរខ្ពស់ពីសំណាក់លោកជំទាវកតេប្របណ្ឌិតបរិញ្ញហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលបានខិតខំប្រឹងប្រែងស្វែងរកជំនួយសប្បុរសធម៌ពីក្នុងនិងក្រៅប្រទេសដើម្បីជួយដល់ប្រជាជនរងគ្រោះដោយសារគ្រោះទឹកជំនន់និងគ្រោះមហន្តរាយផ្សេងៗទៀតដោយមិនប្រកាន់និន្នាការនយោបាយសាសនាអ្វីឡើយឲ្យតែមានជនរងគ្រោះគឺតែតែមានការជួយពីកាកបាទក្រហមកម្ពុជានិងសប្បុរសជននានាដោយមិនបណ្តោយឲ្យអ្នកណាម្នាក់ស្លាប់ដោយសារអត់បាយនោះទេលោកជំទាវបានប្រាប់ផ្ញើដល់ប្រជាពលរដ្ឋដែលរងផលប៉ះពាល់ដល់គ្រោះទឹកជំនន់ត្រូវរក្សាអនាម័យឲ្យបានល្អគឺរស់នៅស្អាតហូបស្អាតនិងផឹកស្អាតពិសេសមិនត្រូវឲ្យកុមារឬកូនតូចលេងទឹកនោះទេដែលអាចបណ្តាលឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតបន្ទាប់មកលោកជំទាវទីប្រាសីខៀវកញ្ញរិតនិងលោកជំទាវអ្នករួមដំណើរបានចែកអំណោយដល់ប្រជាពលរដ្ឋរងគ្រោះទាំង591គ្រួសារដោយក្រុមគ្រួសារទទួលបានអង្គរ25គីឡូក្រាមមី1កេសត្រីខ10កំប៉ុងសរុង1ក្រម៉ា1មុង1ភួយ1និងសាប៊ូកក់សក់1ថង់ផងដែរគូបញ្ជាក់ថាអង្គរដែលបានផ្ដល់ជូនប្រជាពលរដ្ឋរងគ្រោះជាអំណោយរបស់រាជរដ្ឋាភិបាលកម្ពុជាមីត្រីខនិងខិតជាអំណោយរបស់កាកបាទក្រហមកម្ពុជានិងសប្បុរសជននានាសាប៊ូកក់សក់ជាអំណោយរបស់ក្រុមហ៊ុន Unilever Thank you.